ស្ដាប់ហេតុផលមើលភស្តុតាងមើលសាក្សីសឹមសម្រេចចិត្តស្អីគេ VR4 ហ្នឹង VR4 គឺជាការចម្រាញ់មើមខ្ចីខ្មៅសុទ្ធ100%ចម្រាញ់ដោយប្រើប្រាស់បច្ចេកវិទ្យាទំនើប Super Extract ញែក10ដងដោយចម្រាញ់យកតែសារធាតុសកម្មសកម្មវីតាមីនល្អល្អប្រូតេអ៊ីនសារធាតុចិញ្ចឹមល្អល្អដែលនៅក្នុងខ្ញីខ្មៅគឺគេចម្រាញ់យកតែសារធាតុសកម្មសកម្មដែលល្អល្អហ្នឹងមកទេគឺការចម្រាញ់មើមខ្ញីខ្មៅសុទ្ធ VR4 គឺមានមុខនីតិ4សំខាន់សំខាន់ទី1គឺ reduce កាត់បន្ថយនៅអ្វីដែលមិនគួរលើសនៅក្នុងរាងកាយរបស់យើងខ្លាញ់ដែលមិនគួរលើសអាស៊ីតដែលមិនគួរលើសស្ករដែលមិនគួរលើសជាតិពុលដែលមិនគួរលើសអ្វីដែលមិនគួរលើសនៅក្នុងរាងកាយរបស់យើងគឺ VR4 អាចជួយបានទី2គឺ remove ដកចេញអ្វីដែលមិនគួរនៅក្នុងរាងកាយរបស់យើងដុំសាច់ដែលមិនល្អដុំគីសដែលមិនល្អសារធាតុដែលមិនល្អខ្លាញ់ដែលមិនល្អអ្វីដែលមិនល្អនៅក្នុងរាងកាយរបស់យើងគឺវានឹងដកចេញទី3គឺ recharge បំពេញបន្ថែមរាងកាយរបស់យើងខ្វាយគេស្គមស្គាំងចឹងខ្វាយគេធាត់អញ្ចឹងខ្វាយគេវានឹងទៅបំពេញបន្ថែមទី4គឺ regenerate គឺបណ្ដុះកោសិកាថ្មីថ្មីបណ្ដុះកោសិកាថ្មីថ្មីនៅក្នុងពាក្យថាបណ្ដុះនេះគឺវាមានពាក្យមួយថាការពារទប់ស្កាត់ការពារទប់ស្កាត់នៅកោសិកាដែលខូចកោសិកាដែលកំពុងតែមានបញ្ហាហើយបណ្ដុះនៅកោសិកាថ្មីថ្មីនេះគឺជាមុខងារសំខាន់សំខាន់របស់ VR4 ហើយសួរថាតើ VR4 នេះវាអាចជួយដោះស្រាយទៅលើបញ្ហាអ្វីខ្លះគឺវាជួយដោះស្រាយទៅលើជំងឺមិនឆ្លងមួយចំនួនដូចជាទី1គឺបញ្ហាលើសស្ករបញ្ហាឈាមផ្អែមឬក៏បញ្ហាទឹកនោមផ្អែមទី2គឺបញ្ហាលើសឈាមឬក៏លើសសម្ពាធឈាមឬក៏បញ្ហាខ្លាញ់កកនៅក្នុងបំពង់សរសៃឈាមទី3គឺបញ្ហាក្រពះពោះវៀនរ៉ាំរ៉ៃទី4បញ្ហាដុំសាច់ដុំគីសទី5បញ្ហាខ្សោយផ្លូវភេទឬក៏ខ្សោយអរម៉ូនភេទនិងទី6បញ្ហាសន្លាក់បញ្ហាឆ្អឹងនិងបញ្ហាប្រសាទ VR4 គឺមានសមត្ថភាពខ្ពស់ក្នុងការជួយដោះស្រាយទៅលើជំងឺមិនឆ្លងមួយចំនួនហ្នឹងគឺវាជួយទៅលើបញ្ហាអស់ហ្នឹងមានសាក្សីមានភស្តុតាងមានការបញ្ជាក់ត្រឹមត្រូវពីក្រសួងសុខាភិបាលពីស្ថាប័នសុវត្ថិភាពច្រើនក្រសួងច្រើនស្ថាប័ននិងច្រើនប្រទេសនេះគឺជាគុណប្រយោជន៍របស់ VR4 នេះគឺជាអ្វីដែល VR4 អាចជួយសម្រួលទៅដល់បងប្អូនបានមួយកំប៉ុងនេះតម្លៃ35ដុល្លារមាន50គ្រាប់ប្រសិនបើបងប្អូនយកមួយឈុត6កំប៉ុងតម្លៃ145ដុល្លារបើយកមួយកំប៉ុង35ដុល្លារបងប្អូនដែលកំពុងតែមានបញ្ហាសុខភាពឬក៏ចង់ថែបំពន់សុខភាពសាកល្បងប្រើប្រាស់ VR4។